៣កូនដួងព្រះតនកោចរយាត្រានាពេលថ្ងៃដួងព្រះច័ន្ទថ្លៃចរយាត្រានាពេលយប់ដួងច័ន្ទមនុស្សលោកតែងស្រឡាញ់ចូលចិត្តព្រោះដួងច័ន្ទមិនដែលបញ្ចេញកម្ដៅឲ្យមនុស្សសត្វរងទុក្ខឡើយពេលណាចេះរស្មីកាន់តែខ្លាំងគឺកាន់តែល្អប្រសើរហើយធ្វើឲ្យធម្មជាតិនាពេលរាត្រីកាន់តែមានភាពស្រស់បំព្រងតែចំពោះព្រះអាទិត្យវិញថ្វីត្បិតតែមានពន្លឺរស្មីអាចញ៉ាំងឲ្យចក្រវាឡទាំងមូលភ្លឺច្បាស់ល្អមើលឃើញអ្វីៗគ្រប់យ៉ាងបានក៏ដោយតែថ្ងៃខ្លះធ្វើឲ្យមនុស្សទាំងឡាយរងទុក្ខពិបាកទ្រាំនឹងកម្ដៅរបស់វាផងដែរតែចំពោះម៉ែទោះបីជាថ្ងៃមានរស្មីក្តៅខ្លាំងយ៉ាងណាក៏ម៉ែនៅតែពុះពីធ្វើការងារក្រោមកម្ដៅថ្ងៃដើម្បីចិញ្ចឹមកូនដោយមិនរញរាឡើយអ្នកម្ដាយធ្វើការស៊ីឈ្នួលគេនៅក្រោមកម្ដៅដ៏សែនក្តៅនៃព្រះអាទិត្យដ៏គួរឲ្យអាណិតតែចំពោះកូនបែរជាដើរចាយវាយហឺហាដូចជាកូនសេដ្ឋីទៅវិញយើងក្រឡេកមើលទៅអាគារមួយដែលមានកម្ពស់ប្រហែលជា3ទៅ4ជាន់កំពុងតែសាងសង់នៅឡើយហើយមានកម្មករសំណង់ធ្វើការងារយ៉ាងច្រើនទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីកំពុងតែញាប់ដៃញាប់ជើងបូកលាយលាបស៊ីម៉ង់ខ្លះនៅជាន់លើខ្លះនៅជាន់ក្រោមចំណែកអ្នកខ្លះទៀតលីសែងលើកដាក់ដែលសុទ្ធសឹងតែជារបស់ធ្ងន់ធ្ងន់ការងារនោះវាធ្ងន់ទៅហើយតែនៅមានកម្ដៅព្រះអាទិត្យដែលជះរស្មីមកលើប្រាណរបស់ពួកគាត់ឲ្យក្ដៅសឹងតែទ្រាំមិនបានម្នាក់ម្នាក់បែកញើសជោគប្រាណតែទោះបីជាថ្ងៃក្ដៅយ៉ាងណាក៏ពួកគាត់នៅតែទ្រាំធ្វើការបន្តដោយគ្មានមាត់កអ្វីឡើយព្រោះដើម្បីបានប្រាក់កម្រៃចិញ្ចឹមជីវិតខ្លួនឯងនិងចិញ្ចឹមជីវិតកូនកូនរបស់ពួកគាត់ក្នុងចំណោមកម្មករជាច្រើនយើងឃើញស្ត្រីម្នាក់កំពុងតែយកក្រមាជូតញើសដែលហូរមកពេញភក្ត្រារបស់គាត់ដោយទឹកមុខស្រពាប់ស្រពោនមើលទៅហាក់បីដូចជាហត់នឿយខ្លាំងណាស់ខាងកំហែងអ្វីសោះនៅក្នុងខ្លួនអ្នកម្ដាយបុប្ផាគឺជាស្ត្រីម្នាក់ដែលមានជីវិតដ៏ជូរចត់កំសត់ស្ទើរតែមិនអាចទ្រាំរស់នៅក្នុងលោកដ៏ធំល្វឹងល្វើយនេះបានតែអ្នកមីងមានការតស៊ូប្រឹងប្រែងឆ្លងកាត់នៅក្នុងខ្សែជីវិតដ៏សែនខ្លោចផ្សានេះដោយភាពអត់ធ្មត់យ៉ាងក្រៃលែងក្នុងការចិញ្ចឹមកូនព្រមធ្វើការងារគ្រប់បែបយ៉ាងទោះបីជាការងារលីសែងលើកដាក់របស់ធ្ងន់ធ្ងរក៏មិនរារែកក្នុងការធ្វើដែរជីវិតរបស់គាត់ត្រូវរងនឹងការឈឺចុកចាប់គ្រប់បែបយ៉ាងលំបាកទាំងផ្លូវកាយលំបាកទាំងផ្លូវចិត្តលំបាកព្រោះជីវិតជួបនៅវិបត្តិសេដ្ឋកិច្ចខ្វះខាតទ្រព្យសម្បត្តិលំបាកព្រោះស្វាមីក្បត់ចិត្តមានស្រីថ្មីចាក់ចែងចោលរូបគាត់និងកូនកូនឲ្យរស់នៅក្នុងភាពឈឺផ្សាហើយនឹងលំបាកព្រោះកូនកូនធ្វើបាបចិត្តរាល់ថ្ងៃកែវភ្នែកទាំងគូរបស់គាត់ជោគជាំទៅដោយដំណក់ទឹកភ្នែកដែលស្រក់ហូរមកទៅតែរាល់រាត្រីទោះជាឈឺចាប់ដល់កម្រិតណាក៏ដោយតែភាពជាម្ដាយដែលគាត់មានចំពោះកូនមិនផ្លាស់ប្ដូរឡើយហើយតែងតែមានការទទួលខុសត្រូវក្នុងការចិញ្ចឹមកូនតស៊ូធ្វើការងារគ្រប់យ៉ាងដើម្បីកូនការស្រឡាញ់ការអាណិតការគិតព្រួយបារម្ភគឺគាត់នៅតែមានជានិច្ចចំពោះកូនតែកូនរបស់គាត់ម្នាក់ម្នាក់សុទ្ធតែមិនបានការមិនបានជួយអ្វីគាត់ហើយថែមទាំងបំផ្លាញគាត់ទៀតលុយកាក់ដែលគាត់រកបានមកដោយលំបាកតែកូនយកទៅចាយវាយស៊ីផឹកយ៉ាងសប្បាយរីករាយដោយគ្មានគិតពីការហត់នឿយរបស់ម្ដាយឡើយគាត់ខំរាល់ថ្ងៃគឺដើម្បីឲ្យកូនកូនបានទៅសាលាសិក្សារៀនសូត្រតែការខិតខំលះបង់របស់គាត់ហាក់ដូចជាគ្មានន័យអ្វីទាល់តែសោះបានត្រឹមតែបង្ហូរទឹកភ្នែកស្រែកអង្វរដល់កូនឲ្យអាណិត
ឲ្យមេត្តាដល់អ្នកម្ដាយអភ័ព្វនេះផងតែប៉ុណ្ណោះពេលវេលានៃការរស់នៅរបស់គាត់គឺជាពេលវេលាដ៏ឈឺចាប់បំផុតតែគាត់ព្យាយាមលាក់ទុកក្នុងចិត្តមិនបញ្ចេញឲ្យអ្នកណាដឹងឮរឿងដ៏ឈឺចាប់របស់គាត់ឡើយព្រោះតែភាពខ្វះខាតក្នុងគ្រួសារអ្នកម្ដាយបុប្ផាសុខចិត្តមកធ្វើការជាកម្មករសំណង់ដើម្បីបានប្រាក់ផ្គត់ផ្គង់គ្រួសារនិងបានជួយឧបត្ថម្ភដល់ការសិក្សារៀនសូត្ររបស់កូនទោះជាការងារធ្ងន់ត្រូវធ្វើការក្រោមកម្ដៅថ្ងៃដ៏សែនក្ដៅសឹងតែឆេះអស់ទាំងខ្លួនក៏ដោយក៏វាមិនជាបញ្ហាសម្រាប់គាត់ឡើយតែបញ្ហាដែលគាត់ត្រូវគិតព្រួយបារម្ភគឺជីវិតកូនព្រោះជីវិតកូនគឺជាជំហានដំបូងដែលគាត់ត្រូវគិតត្រូវបារម្ភតែចំពោះកូនមិនដែលគិតពីជីវិតអ្នកម្ដាយឡើយកូនមិនដែលគិតពីទុក្ខលំបាករបស់ម្ដាយដែលខំប្រឹងធ្វើការងារហាលកម្ដៅថ្ងៃដើម្បីកូនឡើយកូនគិតពីជីវិតរបស់អ្នកដទៃច្រើនជាងគិតពីជីវិតម៉ែកូនឃើញមិត្តភ័ក្ដិល្អជាងម៉ែពេលខ្លះកូនយកប្រាក់ដែលជាកម្លាំងញើសឈាមរបស់ម៉ែទៅប៉ាវមិត្តភ័ក្ដិជប់លៀងស៊ីផឹកយ៉ាងសប្បាយរីករាយដើម្បីយកចិត្តយកថ្លើមអួតគេថាខ្លួនឯងក្រនបើថាខ្លួនឯងជាអ្នកមានតែតាមការពិតម្ដាយធ្វើការឲ្យគេរហាមរាល់ថ្ងៃកូនធ្វើរឹកពីដូចជាកូនមហាសេដ្ឋីព្រោះដើម្បីផ្គប់ចិត្តមិត្តភ័ក្ដិកូនហ៊ានក្បត់ទឹកចិត្តម៉ែដើរលេងមិនចូលសាលាតើម្ដាយឯណាដែលអាចទ្រាំមិនឈឺចិត្តបានម្ដាយឯណាដែលអាចទ្រាំមិនយំបានបើកូនធ្វើដាក់ម្ដាយបែបនេះម៉ែប្រឹងធ្វើការងារស្ទើរគ្មានថ្ងៃសម្រាកទាំងយប់ទាំងថ្ងៃគឺម៉ែមិនមែនធ្វើដើម្បីជីវិតម៉ែទេម៉ែធ្វើដើម្បីជីវិតកូនតើកូនដឹងទេថាម៉ែធ្វើដើម្បីកូនម៉ែព្រមឲ្យខ្លួនរបស់ម៉ែលំបាកព្រមឲ្យខ្លួនរបស់ម៉ែត្រូវកម្ដៅថ្ងៃព្រមធ្វើអ្វីៗដើម្បីកូនចុះកូនមានដែរព្រមលំបាកដើម្បីម៉ែដែរទេកូនព្រមធ្វើអ្វីៗដើម្បីជីវិតម៉ែប៉ុន្មានដងហើយហ៊ានលះបង់គ្រប់យ៉ាងដូចដែលម៉ែលះបង់ដែរឬទេគឺតិចតួចបំផុតដែលកូនធ្វើអ្វីៗដើម្បីម៉ែការលះបង់របស់កូនសឹងមិនបានមួយជំរាកនៃការលះបង់របស់ម៉ែពីមួយថ្ងៃទៅមួយថ្ងៃទុកលំបាករបស់ម៉ែកាន់តែច្រើនឡើងច្រើនឡើងដែលវាពេញណែនក្នុងដួងហឫទ័យស្ទើរតែផ្ទុះចេញមកខាងក្រៅទៅហើយព្រោះវាឈឺខ្លាំងពេកទីបំផុតដោយសារតែមិនអាចទ្រាំទ្រនឹងការឈឺចាប់នេះបានទើបម៉ែព្រមបញ្ចេញនូវការឈឺចាប់ដែលលាក់ទុកក្នុងចិត្តជាយូរមកហើយមកលាតត្រដាងប្រាប់ដល់កូនកូនទាំងឡាយឲ្យមើលឃើញពីការលំបាករបស់ម៉ែផងទាំងកម្លាំងកាយទាំងកម្លាំងចិត្តទាំងជីវិតម៉ែលះបង់អស់ហើយតើកូនចង់បានអ្វីពីម៉ែទៀតឬក៏កូនគិតថាការលះបង់របស់ម៉ែចំពោះកូនវាមិនទាន់គ្រប់គ្រាន់នៅឡើយទាល់តែម៉ែស្លាប់ទើបកូនអស់ចិត្តមែនទេកូនមានម្ដាយកូនមានអាណិតដល់ទ្រង់ម៉ែខ្លះទេកូនដែលគិតដល់ម៉ែដែរទេម៉ែមិនដែលទាមទារអ្វីពីកូនម្ដងណាឡើយគឺម៉ែសូមត្រឹមតែកូនមើលឃើញពីការលំបាករបស់ម៉ែផងម៉ែតស៊ូធ្វើការគ្រប់បែបយ៉ាងគឺដើម្បីកូនកូនលឺអត់ថាម៉ែធ្វើដើម្បីកូនហេតុអ្វីបានជាកូនមិនទៅរៀនម៉េចក៏កូនមិនគិតពីអនាគតខ្លួនឯងផងខ្ញុំធុញណាស់ម៉ែចេះតែរអ៊ូរាល់ថ្ងៃថាម៉ែលះបង់នេះម៉ែលះបង់នោះម៉ែធ្វើនេះម៉ែធ្វើនោះដើម្បីកូនតែខ្ញុំថាម៉ែមិនដែលធ្វើអីដើម្បីខ្ញុំឲ្យបានធំដុំអីទេខ្ញុំសុំម៉ែទិញម៉ូតូម៉ែទិញឲ្យខ្ញុំទេគឺអត់ទេសុំម៉ែទិញទូរស័ព្ទថ្មីម៉ែទិញឲ្យខ្ញុំទេក៏អត់ដែរមិត្តភក្តិខ្ញុំគេទៅរៀនជិះសុតតែម៉ូតូថ្មីថ្មី
ទូរស័ព្ទប្រើសុទ្ធតែសេរីទំនើបទំនើបលុយគេចាយមិនខ្វះតែខ្ញុំវិញជិះតែកង់កញ្ចាស់ទៅរៀនលុយក៏គ្មានចាយគ្រប់គ្រាន់នឹងគេម៉ែឲ្យខ្ញុំទៅរៀនយ៉ាងម៉េចម៉ែឆ្លើយមកថាឲ្យខ្ញុំរៀនមិនចូលម៉ែមានដឹងអត់ថារាល់ថ្ងៃនេះខ្ញុំខ្មាស់គេប៉ុណ្ណាពេលដែលមិត្តភក្តិខ្ញុំដឹងថាម៉ែខ្ញុំជាអ្នកក្រជាកម្មករសំណង់ខ្ញុំខ្មាស់គេណាស់ព្រោះតែអញ្ចឹងហើយទើបខ្ញុំមិនចង់ទៅរៀនមិនចង់ទៅឃើញសាលាបើសិនជាខ្ញុំអាចជ្រើសរើសបានខ្ញុំនឹងមិនមកកើតជាមួយម៉ែក្រអញ្ចឹងទេវាចាកូនប្រុសចោលមួយទៀតក្រន់តែលឺវាចាដល់ក្រោតក្រេតរបស់កូនអ្នកម្ដាយថ្លៃសឹងតែសន្លប់បាត់ស្មារតីគៀងអស់ចលនាហាស្ដីអ្វីមិនចេញបានត្រឹមតែសម្រក់ទឹកភ្នែកយំយ៉ែកបើកភ្នែកភ្លឹះភ្លឹះមើលមុខកូនអាណិតខ្លួនឯងដែលខំប្រឹងប្រែងចិញ្ចឹមកូនស្ទើរសូន្យជីវិតតែទីបំផុតកូនបែរជាគិតមិនឃើញការលះបង់របស់ម៉ែមិនដឹងថាម៉ែធ្វើអ្វីខ្លះដើម្បីកូនកូនមាសម្ដាយហេតុអ្វីបានជាកូនពោលពាក្យយ៉ាងដូច្នេះកូនថាម៉ែមិនដែលលះបង់អ្វីដើម្បីកូនតាំងពីកូនតូចរហូតដល់កូនធំចុះខ្លួនរបស់កូនអវយវៈតូចធំរបស់កូនដៃជើងរបស់កូនអ្នកណាអ្នកឲ្យកូនសំលៀកបំពាក់ដែលកូនស្លៀកពាក់អាហារបាយទឹកដែលកូនបរិភោគរាល់ថ្ងៃថាតើអ្នកណាឲ្យកូនមិនមែនម៉ែទេឬម៉ែធ្វើការងាររាល់ថ្ងៃទោះក្តៅរងាក៏ម៉ែមិនគិតពេលខ្លះម៉ែឈឺតែម៉ែនៅទ្រាំគឺម៉ែទ្រាំដើម្បីជីវិតកូនឲ្យតែកូនបានបរិភោគទោះបីម៉ែអត់ម៉ែឃ្លានក៏អាចទ្រាំបានកូនគិតទៅមើលថាទាំងអស់នេះម៉ែលះបង់ដើម្បីនរណាមិនដើម្បីកូនទេឬកូនថាម៉ែមិនទិញម៉ូតូឲ្យកូនជិះឲ្យលុយកូនចាយមិនគ្រប់គ្រាន់ដូចកូនគេអ្នកមានហេតុអ្វីបានជាកូនមិនមើលជីវភាពគ្រួសារថាវាយ៉ាងណាខ្លះរកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹកបាយទឹកបរិភោគមិនគ្រប់គ្រាន់ម៉ែធ្វើការសំណង់មួយថ្ងៃបានប្រហែល 30,000 រៀលចិញ្ចឹមកូន 4-5 នាក់នៅក្នុងបន្ទុកគ្រួសារទាំងត្រដាប់ត្រដួសណាមួយថ្លៃទឹកថ្លៃភ្លើងថ្លៃផ្ទះជួលណាមួយថ្លៃថ្នាំពេទ្យពេលកូនឈឺម្ដងម្ដងនឹងឲ្យកូនទៅរៀនរាល់ថ្ងៃតើឲ្យម្ដាយទៅរកលុយឯណាទិញម៉ូតូទិញទូរស័ព្ទថ្មីឲ្យកូនរកលុយឯណាដើម្បីឲ្យកូនចាយគ្រប់គ្រាន់ម្ដេចក៏កូនមិនចេះគិតផងអ្នកម្ដាយរៀបរាប់ទាំងទឹកភ្នែករឿងរ៉ាវជីវិតរបស់អ្នកម្ដាយគ្រប់រូបពិតជាជូរចត់ណាស់បើបានកូនល្អចេះគិតដល់ឪពុកម្ដាយគឺពិតជាសំណាងណាស់តែបើបានកូនដូចជាកូនរបស់អ្នកម្ដាយបុប្ផាវិញនោះជីវិតអ្នកម្ដាយប្រកបជាត្រូវរងនៅការឈឺចាប់មិនចេះចប់មិនចេះហើយមិនខានឡើយលើករឿងរ៉ាវទាំងអស់នេះមកគឺដើម្បីបានជាគតិមួយជូនទៅកូនកូនគ្រប់គ្នាសម្រាប់សិក្សាពិចារណាឲ្យបានដឹងថាអ្វីដែលយើងមានសពថ្ងៃនេះគឺដោយសារការលះបង់របស់ឪពុកម្ដាយព្រោះតែក្តីស្រឡាញ់កូនដែលកប់ជ្រៅនៅក្នុងក្រអៅបេះដូងរបស់ឪពុកម្ដាយនិងព្រោះតែមានព្រំវិហារធម៌ចំពោះកូនទើបឪពុកម្ដាយហ៊ានធ្វើអ្វីអ្វីដើម្បីកូនច្រើនដល់ថ្នាក់នេះទោះបីជាត្រូវយកជីវិតពុកម៉ែទៅបដូរជាថ្នូរនឹងជីវិតកូនក៏ពុកម៉ែមិនខ្លាចនឹងបដូរដែរមើលចុះលោកឪពុកអ្នកម្ដាយល្អចំពោះកូនយ៉ាងនឹងទៅហើយនៅតែមានកូនខ្លះមើលមិនឃើញសេចក្តីល្អរបស់ពួកគាត់ទាល់តែសោះតួយ៉ាងដូចជាកូនរបស់អ្នកម្ដាយបុប្ផាជាដើមដែលមើលមិនឃើញពីការលះបង់របស់គាត់សូមកូនកូនព្យាយាមសម្លឹងមើលសេចក្តីល្អរបស់ពុកម៉ែឲ្យច្រើនផងណាកូនប្រឹងធ្វើការងាររាល់ថ្ងៃទាំងឈឺទាំងជាហាលភ្លៀងហាលផ្គរ
ស៊ូក្រំកំដៅថ្ងៃគឺមិនដើម្បីអ្នកណាដតីឡើយអ្វីគ្រប់យ៉ាងគឺដើម្បីកូនទោះត្រូវយកខ្លួនទៅបដូរក៏ព្រមឲ្យតែអាចចិញ្ចឹមកូននោះកូនពិតជាសំខាន់ណាស់ក្នុងជីវិតពុកម៉ែពុកម៉ែមិនដែលខ្វល់ឡើយថាកូនធំឡើងអាចចិញ្ចឹមពុកម៉ែវិញឬអត់ពុកម៉ែខ្វល់តែម្យ៉ាងគឺធ្វើយ៉ាងណាឲ្យកូនបានរស់និងបានរៀនមានជីវិតនៅលើផែនដីនេះព្រោះតែដើម្បីកូនពុកម៉ែព្រមគ្រប់យ៉ាងព្រមនឿយហត់ព្រមអត់ព្រមកំសត់ព្រមពុះពីគ្រប់ឧបសគ្គព្រមបដូរជីវិតព្រមធ្វើអំពើទុច្ចរិតដែលព្រមស្ម័គ្រចិត្តគ្រប់យ៉ាងទាំងនេះក៏ព្រោះតែដើម្បីកូនព្រោះដែរដើម្បីកូនទោះស្លាប់ខ្លួនម៉ែមិនខ្វល់ដើម្បីកូនស្ងួននិមលអំពលរេដើម្បីកូនម៉ែមិនដែលខ្លាចអ្វីទេដើម្បីកូនស្ងួនមេស្នាម៉ែរក្សាដើម្បីកូនម៉ែយកខ្លួនរងការពីដើម្បីកូនក្តៅរងាជាធម្មតាដើម្បីកូនទោះឧបសគ្គច្រើនយ៉ាងណាដើម្បីកូនគ្មានពាក្យថានឿយហត់ឡើយដើម្បីកូនធ្វើជាក្បូនឲ្យកូនឆ្លងដើម្បីកូនសោកសៅមងឥតលហើយលហើយដើម្បីកូនម៉ែរងទុក្ខគ្មានពេលស្បើយដើម្បីកូនបានដល់ត្រើយម៉ែលែងគិតដើម្បីកូនដឹងតែស្ងួនម៉ែថ្នាក់ថ្នមដើម្បីកូនប្រឹងបីបងលោមប្រណិតដើម្បីកូនហ៊ានលះបង់ដល់ជីវិតដើម្បីកូនម៉ែដេកគិតរាល់យប់ថ្ងៃដើម្បីកូនបុតមាសស្ងួនបានក្តីសុខដើម្បីកូនម៉ែកើតទុក្ខមុខព្រួយភ័យដើម្បីកូនប្រឹងធ្វើការគ្មានសំចៃដើម្បីកូនម៉ែស្ទើរខ្សែសូនជីវិតម៉ែទ្រាំគ្រប់យ៉ាងគឺទ្រាំដើម្បីជីវិតកូនទ្រាំដើម្បីអនាគតកូនទោះបីកូនមើលមិនឃើញពីទំហំចិត្តរបស់ម៉ែដែលមានចំពោះកូនក៏ដោយ